ចំនួនណាស់ស្រឡាអ៊ំដែរឲ្យធ្វើអីខ្ញុំក៏អ៊ំលឹមដែរគាត់ឡើងងោក៏ដើរបោះរាមទៀតណាទៀតបាទអានហើយអានអុយសាច់ហ្នឹងអានមកទៀតណាស់នេះបានណាសួរមិនដល់ភ្លុកហងដល់ស៊ីហ៎មានកូនខ្វាយដែរបាទខ្ញុំតែងតែធំពេក